លោកជំទាវឆឹងស៊ីម៉ូនដែលជារដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈគឺបានអះអាងថាលោកគ្រូអ្នកគ្រូជាសិក្ខាកាមនៃសាលាមត្យមវិចិត្រសិល្បៈគឺជាមូលធនមនុស្សប្រកបដោយសក្តានុពលនៅក្នុងកិច្ចការងារលើកស្ទួយវិស័យវប្បធម៌និងវិចិត្រសិល្បៈនៅពេលនេះនិងទៅថ្ងៃអនាគតការថ្លែងរបស់លោកជំទាវឆឹងស៊ីម៉ូនរដ្ឋលេខាធិការយ៉ាងដូចនេះក្នុងពិធីបិទវគ្គបណ្ដុះបណ្ដាលគរុកោសលវិធីសាស្ត្រនៃការបង្រៀននិងការគ្រប់គ្រងថ្នាក់រៀនជំហានទី2ក្រុមទី1សម្រាប់មន្ត្រីរាជការនិងលោកគ្រូអ្នកគ្រូនៃសាលាមត្យមវិចិត្រសិល្បៈនៅសាលាមត្យមវិចិត្រសិល្បៈនៅរាជធានីថ្ងៃទី24មេសាឆ្នាំ2024លោកជំទាវបានបន្តថាការបំពាក់នៅចំណេះដឹងផ្នែកគរុកោសលនិងជំនាញទន់ឬ soft skill បន្ថែមជូនទៅដល់លោកគ្រូអ្នកគ្រូគឺជាផែនការយុទ្ធសាស្ត្រអាទិភាពដែលប្រមុខរាជរដ្ឋាភិបាលជាពិសេសក្រសួងវប្បធម៌និងវិចិត្រសិល្បៈតែងតែគិតគូរអភិវឌ្ឍសមត្ថភាពបន្ថែមដល់បុគ្គលិកអប់រំបណ្ដុះបណ្ដាលដែលបម្រើឲ្យវិស័យសិល្បៈនិងវប្បធម៌ដើម្បីឲ្យដើរស្របទៅតាមបរិបទនៃសកលភាវូបនីយកម្មនិងភាពរីកចម្រើនរបស់សង្គមជាតិនាពេលបច្ចុប្បន្ននេះលោកជំទាវបានបញ្ជាក់ថាវគ្គបណ្ដុះបណ្ដាលនេះសិក្ខាកាមពិតជាបានខិតខំប្រឹងប្រែងទទួលយកនូវចំណេះដឹងថ្មីៗល្អៗពីលោកគ្រូអ្នកគ្រូឧទេសដែលមានចំណេះដឹងជំនាញនិងបទពិសោធន៍ច្បាស់លាស់លើមុខវិជ្ជាតាក់ទងទៅនឹងកិច្ចការគរុកោសលកិច្ចតែងការបង្រៀននិងការគ្រប់គ្រងថ្នាក់ដែលពិតជាផ្ដល់នូវផលប្រយោជន៍ច្រើនដល់កិច្ចការងារប្រចាំថ្ងៃរបស់លោកគ្រូអ្នកគ្រូទាំងអស់ដែលសម្ដៅពង្រឹងនូវគុណភាពប្រសិទ្ធភាពការងារនៅសាលាមត្យមវិចិត្រសិល្បៈលទ្ធផលទាំងអស់នេះក៏បានកើតចេញពីការខិតខំប្រឹងប្រែងរបស់សាស្ត្រាចារ្យទាំងអស់ដែលបានផ្ដល់នូវបទពិសោធន៍ចំណេះដឹងទាំងឡាយរបស់ខ្លួនតាមការបកស្រាយពន្យល់មេរៀនទ្រឹស្ដីផ្សារភ្ជាប់ជាមួយនឹងបទពិសោធន៍ជាក់ស្ដែងដែលពិតជាបានរួមចំណែកជួយឲ្យសិក្ខាកាមទាំងអស់ងាយយល់ឆាប់ចាំនិងអាចយកទៅអនុវត្តបានបើតាមលោកទេពសុភេងដែលជានាយករងសាលាបណ្ដុំបណ្ដាក្របខណ្ឌវប្បធម៌បានឲ្យដឹងថាវគ្គបណ្ដុំបណ្ដានេះគឺសាលាបណ្ដុំបណ្ដាក្របខណ្ឌវប្បធម៌និងសាលាមត្យមវិចិត្រសិល្បៈបានសម្រេចជ្រើសរើសយកសិក្ខាកាមសរុបចំនួន85រូបក្នុងនោះស្ត្រី25រូបដែលធ្លាប់ទទួលបាននៅការបណ្ដុំបណ្ដានេះជំហានទី1ក្រុមទី1កាលពីឆ្នាំ2023ដើម្បីយកមកបណ្ដុំបណ្ដាបន្តនៅឆ្នាំ2024នេះសកម្មភាពជាក់ស្ដែងក្នុងដំណើរការបណ្ដុំបណ្ដាលោកគ្រូឧទេសបានបកលក្ខណៈដល់សិក្ខាកាមក្នុងការចោតសួរនិងចូលរួមចែករំលែកបទពិសោធន៍ដោយលើកករណីសិក្សានិងទិដ្ឋភាពការងារប្រចាំថ្ងៃមកបញ្យលជូនសិក្ខាកាមនិងផ្ដល់ឱកាសដល់សិក្ខាកាមធ្វើការងារជាក្រុមនិងឡើងធ្វើបទបង្ហាញពីលទ្ធផលការងារនិងការយល់ឃើញលើមុខវិជ្ជាផងដែរ